សូមអនុមោទនីសូមអនុមោទនីស្ដាប់នៅព្រះធម៌ទេសនាសូមអនុមោទនីនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតថោរតនតយស្សៈខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំឧទ្ទិសដល់ចំពោះប្រជុំ៣នៃព្រះរតនត្រ័យទាំង៣មានគុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកោតក្រែងសព្វថ្ងៃយ៉ាងក្រៃលែងទាំងសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់គ្រប់ព្រះអង្គនៅក្នុងពុទ្ធសាសនាមណ្ឌលទាំងមូលដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសព្វសព្វកាលទាំងសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទគ្រប់គ្នាគ្រប់គ្រប់រូបគ្រប់គ្រប់មជ្ឈដ្ឋានទាំងអស់ជាពិសេសសូមចម្រើនពរដល់ញាតិញោមជាសម័យដើមទានប្រធានដើមបនមានញោមឧបាសិកាឆនស៊ីណែនឆនស៊ីណែនត្រូវជាភរិយានៃសពញោមស្រីហ៎បើញោមស្រីបើនិងអ្នកស្រីសាវវណ្ណថននិងស្វាមីព្រមទាំងបុត្រអ្នកស្រីសាវវណ្ណថានិងស្វាមីព្រមទាំងបុត្រអ្នកស្រីសាវវណ្ណធីនិងស្វាមីព្រមទាំងបុត្រអ្នកស្រីសាវវណ្ណធឿននិងស្វាមីព្រមទាំងបុត្រលោកសាវច័ន្ទនិងភរិយាព្រមទាំងបុត្រលោកសាវផាន់ផាន់អីផាន់សាវសាវផានណាសាវផាននិងភរិយាព្រមទាំងបុត្រអ្នកស្រីសាវសុភានិងស្វាមីព្រមទាំងបុត្រអ្នកស្រីសាវសំណាងនិងស្វាមីព្រមទាំងបុត្រនឹងសូមចម្រើនពរញាតិញោមទាំងអស់គ្នាជាអិសរាសម័យដើមទានប្រធានតាមបនដែលខ្ញុំបកណាអាត្មាបានអាននបាញ់មិញនេះហើយអ្នកទាំងអស់គ្នានឹងមាននៅសេចក្តីទុកដោយអាស្រ័យលោកឧបាសកនុតសាវដែលត្រូវជាស្វាមីត្រូវជាឪពុកត្រូវជាជីតានឹងដែលបានទទួលមរណភាពនៅក្នុងបច្ចុប្បន្នមានអាយុ82ឆ្នាំនៅក្នុងថ្ងៃសៅរ៍ទី24ខែកុម្ភៈឆ្នាំ2018វេលាម៉ោង6នាទីព្រឹកនឹងគឺកម្មវិធីបុណ្យថ្ងៃនេះគឺបុណ្យគម្រប់ខួប7ថ្ងៃដែលប្រព្រឹត្តទៅនៅថ្ងៃប្រហ័សទី1ខែ
មីនាឆ្នាំ2018ត្រូវនៅថ្ងៃ14កើត15មែនទេណាថ្ងៃ15កើតខែផល្គុនឆ្នាំរកានុពស័កពុទ្ធសករាជ2561ពលាម៉ោង2រសៀលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងសម្ដែងពធទេសនាពលាម៉ោង4នាទីព្រឹករៀបចំល្ងាចអីណាដាក់ខុសនឹងទទួលបដិសន្ធារៈភញកតយុនិងពិសាភោជនាហាលុះព្រឹកឡើងថ្ងៃសុក្រទី2ត្រូវនឹងថ្ងៃខែឆ្នាំដដែលវេលាម៉ោង7ព្រឹកបើកើតជាគ្រូដល់ព្រះសង្ឃពលាម៉ោង 9:30 នាទីព្រឹកនៃមុនប្រសងរបាតបាំងសកលដាឆ្លងវេផតាហានិងតេយទានវត្តតេយវត្ថុប្រកេនប្រសងជាកិច្ចបង្ហើយបន់កម្មវិធីបន់ប្រອບធ្វើនៅកេអឋានរបស់អ្នកស្រីសាវវ៉ាន់វ៉ាន់សំណាងស្ថិតនៅក្នុងភូមិកប់ស្រូវតូចអូខាងនេះតូចទេបើកប់ស្រូវតូចសង្កាត់កោក្រការខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញកម្មវិធីខ្ញុំបកណ្ណាអាត្មាមកសម្ដែងនៅក្នុងណែភូមិកប់ស្រូវយើងហ្នឹងណាគឺមកទេសតកប់ស្រូវធំញឹកញយហើយកប់ស្រូវតូចយើងហ្នឹងមិនសូវមកទេតូចពេកទេមិនសូវបានមកហ្នឹងអាត្មាថ្ងៃនេះបានមកដល់តូចម្ដងហើយមិញហ្នឹងបើឲ្យអានដោយមិនមើលហ្នឹងកប់ស្រូវធំទៀតហ៎ដល់ចាំមកតកប់ស្រូវធំកប់ស្រូវធំតដឹងអីឯនេះគេកប់ស្រូវតូចទេហ្នឹងខ្ញុំកណ្ណាអាត្មាមកទេសំដែងពធទេសនានេះគឺជាច្រើនលើកច្រើនសាជួបញាតិញោមក៏ច្រើនលើកច្រើនសាដូចគ្នាញោមហ្នឹងក៏ថាបាត់មុខបាត់មាត់តណាមិនបាត់តណាមកពីអត់មុនមិនបាត់ហ្នឹងណានៅតែវត្តហ្នឹងនឹងសំដែងពធតាមខេត្តមករយៈនេះខេត្តញាក់ញាត់ញោមពិសេសកពតអីនោះឆ្ងាយឆ្ងាយបណ្ណាទំតនេម្សិលមិញមួយថ្ងៃហើយបានញោមទេទៅហ្នឹងចាំថ្ងៃហ្នឹងមកទៀតហ្នឹងអញ្ចឹងថ្ងៃនេះក៏ជាការចាត់ទុកថាជាព្រឹត្តិការណ៍ប្រចាំជីវិតរបស់ញាតិញោមទាំងជាពិសេសនឹងញោមឧបាសិកាឆនស៊ីណែននេះដែលត្រូវជាភរិយានឹងញាតិញោមជាកូនចៅបងប្អូនទាំងអស់គ្នាហ្នឹងចាត់ទុកថាជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រក្នុងជីវិតខ្លួនឯងម្នាក់អញ្ចឹងទៅថាថ្ងៃនេះគឺជាថ្ងៃដែលយើងដឹងថាការប្រត់ប្រាស់នៅមនុស្សជាទីស្រឡាញ់ឬក៏បុគ្គលដែលជាទីគោរពរបស់យើងនឹងយើងមានចិត្តអាណិតឬក៏ចិត្តស្ដាយយ៉ាងណាយ៉ាងណានេះយើងដឹងហើយអានឹងក៏មិនមែនមានន័យថាញាតិញោមពុទ្ធបរិស័ទគ្រប់គ្នានឹងមិនធ្លាប់ប្រត់ប្រាស់មិនធ្លាប់បែកពីពួកញាតិដែលជាទីស្រឡាញ់អីទេតែគឺគ្រប់គ្នានឹងសិតសឹងតែជាអ្នកធ្លាប់បែកធ្លាប់ប្រត់ប្រាស់ដូចតែគ្នានឹងមែនណាស់ញាតិញោមអង្គុយមករោងនឹងស្មានតែអត់មានគ្រួសារមួយណាដែលមិនធ្លាប់មានអ្នកស្លាប់ឬក៏មានដែរមានគ្រប់តែគ្នានឹងញាតិញោមយើងមិនចាំបាច់និយាយថៃដល់ឋានៈដែលថាមិនធ្លាប់ដែលថា
ដែលមិនធ្លាប់មានអ្នកស្លាប់នោះមិនមានទេគឺសិតតែមានមែនទេហើយយើងថាអត់មានណាមិចសូម្បីតែខ្លួនយើងនឹងក៏ត្រូវស្លាប់ដែរយើងនិយាយថាម៉េចទៀតណាគ្រប់គ្នានឹងញាតិញោមអង្គុយលើកៅអីក៏ធ្លាប់មានអ្នកស្លាប់គ្រួសារញាតិញោមមែនទេសិតតែធ្លាប់មានអ្នកស្លាប់បើមិនម្ដាយក៏ឪពុកបើមិនឪពុកក៏បងប្អូនបើមិនបងប្អូនក៏កូនចៅយើងមែនទេញាតិញោមនៅសិតតាំងតែនៅក្នុងក្រុមគ្រួសារយើងញាតិញោមអង្គុយនៅទីនេះក៏រឹតតែមានទៅបទៅជួបថ្មីថ្មីទៅទៀតញោមមកបាលសក់អីញោមមកបាលសក់ដែលគាត់ញោមសៅនេះគាត់ទៅតែនិច្ចធម្មទៅបាសក់នុតសៅនេះញាតិញោមមើលទៅតែថ្មីថ្មីហ្នឹងសិតតែធ្លាប់ជួបអាត្មានៅទេសលើក្រែហ្នឹងក៏ធ្លាប់ជួបទៀតមិនជួបធម្មតាជួបដល់ទៅពីរទាំងញោមប្រុសទាំងញោមស្រីហ្នឹងមើលអាហ្នឹងគ្រប់គ្នាអាហ្នឹងសត់សឹងតែអ្នកដែលកិច្ចបំផុតទេអំពីកណ្ដាប់ដៃនៃសេចក្តីស្លាប់ហ្នឹងតែអញ្ចឹងបានទេថាយើងទៅកិច្ចយើងទៅវេះទៅណាទៀតញាតិញោមហើយរឿងសេចក្តីស្លាប់នេះវាមានគ្រប់តែគ្នានឹងការដែលយើងសោយសោកការដែលយើងសំណោះការដែលយើងស្ដាយមនុស្សជាទីស្រឡាញ់មនុស្សជាទីពេញចិត្តអីយ៉ាងណាហ្នឹងអានឹងវាជាកិលេសរបស់សត្វលោកទេវាជាតណ្ហានៃការប្រាថ្នាចង់ទៅបានជួបចង់បានបាយទៅប៉ណ្ណឹងទេហើយអាត្មាហ្នឹងក៏មិនហ៊ានខត់ញាតិញោមកុំឲ្យស្ដាយមិនហ៊ានខត់ឲ្យញាតិញោមកុំយំដែរណោះញាតិញោមណោះចង់យំយំទៅណោះចង់យំយំទៅចង់ស្ដាយទៅព្រោះអាត្មាកាលតែពេលញោមស្លាប់ហ្នឹងស្ដាយទឹកភ្នែកស្រក់តក់តក់ដែរហ្នឹងមែនទេព្រោះមនុស្សជាទីស្រឡាញ់ណាតែនៅតែមានចិត្តជាប់ចំពាក់អញ្ចឹងវាអត់មានអ្នកណាម្នាក់លះកាត់អីដាច់ផឹងដោយព្រះអរហន្តទេញាតិញោមសូម្បីតែព្រះអរិយបុគ្គលញាតិញោមសោតាណានៅតែយំញាតិញោមមែនទេញាតិញោមមែនទេមែនសោតយាយដូចយើងផងហ្នឹងមែនដូចញាតិញោមមែនដូចអាត្មានៅពធុជនពធុញុចចេះផងណាយើងហ្នឹងនៅជនពធុញុចទេណាញោមលឺហីញាតិញោមអាញោមហើយនឹងអាត្មាហ្នឹងនៅពធុជនទេណានៅគេចាក់ខឹងនៅគេឡូខឹងនៅគេឡូអន់ចិត្តនៅគេបញ្ចោអញុំជ្រុះកាសាឡាអត់ដឹងខ្លួននៅទេណាមែនទេមែនទេនៅឥឡូវញាតិញោមគេសរសើរអោហ៎ញាតិញោមអោហ៎អោដល់ទៅពេលគេនិយាយដើមខឹងហ៎ខឹងបោកកត្រកស្លាភោងឥឡូវហ្នឹងនៅនិយាយណែហ្នឹងអាហ្នឹងវាអាហ្នឹងសួរថាអ្នកណាអ្នកតំណមឲ្យយើងអោព្រោះការសរសើរមិនគេឡាស់ញាតិញោមអាហ្នឹងគេហៅតណ្ហាប្រាថ្នាចង់ឲ្យអ្នកដតីនឹងឯងនិយាយអីថាអីធ្វើអីហ្នឹងឲ្យវាត្រូវចិត្តឯងព្រោះឯងវាចង់បានតែផ្អែមអញ្ចឹងឮហ៎ព្រោះខ្លួនឯងហ្នឹងវាត្រូវការតែផ្អែមអញ្ចឹងមែនទេញាតិញោមទាំងញាតិញោមទាំងអាត្មាហ្នឹងមិនត្រូវការឲ្យគេសរសើរមិនត្រូវការឲ្យគេនិន្ទាណាតែផ្ទុយទៅវិញមនុស្សយើងវាមិនមែនបានដោយបំណងទេវាតែងតែជួបរឿងដោយបំណងខ្លះហើយនឹងជួបរឿងដែលមិនដូចបំណងខ្លះដូចថ្មលើកសម្ដែងពីបាញ់មិញអញ្ចឹងថាបើកាលណាតែមានគេសរសើរយើងកុំភ្លេចថាចាំទទួលពាក្យគេនិន្ទាផងវាអត់ខ្វះរឿងអ្នកដតីមកនិន្ទាទេឲ្យតែសបោអ្នកសរសើររឿងនិន្ទាក៏មានដែរមែនហ្នឹងញាតិញោមពុទ្ធបរិស័ទយើងសាកគិតមើលថាមនុស្សយើងម្នាក់ដែលថាគេចផុតពីរឿងទាំងអស់ហ្នឹងអត់ហើយយើងត្រូវក្រំតែយើងកំណត់ដឹងថាពេលដែលអ្នកដតីធ្វើរឿងមិនល្អជាមួយយើង
នឹងដូចជាការនិន្ទាដូចជាការនិយាយដើមដូចជារឿងនិយាយមិនល្អនិយាយពាក្យសម្ដីគំរោះគំរើយចាក់រុកវុកគួនធ្វើបាបយើងហើយយើងខឹងហ្នឹងអាហ្នឹងយកអីមកខឹងញាតិខ្ញុំញាតិខ្ញុំដឹងអត់ញាតិខ្ញុំដឹងអត់យកកិលេសមកខឹងណាយកតោសៈតោសៈហ្នឹងវាជាតួរបស់កិលេសហើយញាតិខ្ញុំអព្រោះអ្វីអ្វីដែលគេធ្វើមកវាត្រូវសំបំណងចិត្តខ្លួនឯងក៏មិនមែនយកអីមកអដែរមិនយកកិលេសមកអមែនទេញាតិខ្ញុំមិនយកលោភៈមកអមែនអត់ញាតិខ្ញុំម៉ាអឺញាតិខ្ញុំអាត្មាទេប៉ុណ្ណឹងគេហ្នឹងណាញាតិខ្ញុំណាគេយើងយកលោភៈមកអតែតាញាតិខ្ញុំបើយើងលះលោភៈបានអត់មានទៅត្រេកអជាមួយនឹងណែអាអាណៃដែលគេសរសើរហ្នឹងទេទៀតមែនទេញាតិខ្ញុំនឹងបើយើងអស់លោភៈស្មានតែយើងទៅត្រេកអជាមួយពាក្យសម្ដីអ្នកដតីមកសរសើរមកពីណាទៅអារងវាចឹកញាតិញោមពុតបដិស័តយើងសាកគិតមើលថាអវ័យទាំងអស់ហ្នឹងបានមកព្រោះតែការកិលេសរបស់យើងព្រោះតែមានកិលេសរបស់យើងនឹងឯងចឹងបានជាយើងរាល់ថ្ងៃហ្នឹងវានៅសុបាយនៅអនៅត្រេកអនៅយំសោកហ្នឹងវាហ្នឹងវារឿងបឋមជនហ្នឹងអញ្ចឹងតែអាត្មាចង់បញ្ជាក់វារឿងអរិយបុគ្គលតិចបន្តិចទេតែថាអរិយបុគ្គលហ្នឹងបើកាលណាតែមិនទាន់លះអស់តែគ្រាន់តែថាគេក្រាន់បើជាងយើងតែប៉ុណ្ណឹងគេអត់មានពូជទៅកាន់អបាយភូមិតែប៉ុណ្ណឹងឯងបើថាគេលោភលន់ក៏គេលោភលន់ក្នុងកម្រិតមួយល្មមតែប៉ុណ្ណឹងឯងដោយសោតតាអីហ្នឹងបើថាគេស្រឡាញ់កូនគេស្រឡាញ់ក្នុងន័យធម្មតាមិនមែនដល់ឋានៈថាស្រឡាញ់កូនដល់តដាច់សិលអត់ទេណាញាតិញោមអាហ្នឹងសោតតាអរិយបុគ្គលឋានៈទី1ញាតិញោមណាអរិយបុគ្គលឋានៈទី1ហ្នឹងបើថាគេស្រឡាញ់កូនហ្នឹងគេស្រឡាញ់ក្នុងក្របខណ្ឌមេត្តាញាតិញោមណាញាតិញោមមែនទេអរិយបុគ្គលគេស្រឡាញ់កូនស្រឡាញ់ក្រុមគ្រួសារស្រឡាញ់ប្រពន្ធកូនស្រឡាញ់គ្រួសារហ្នឹងគេស្រឡាញ់ក្នុងក្របខណ្ឌមេត្តាមិនគេស្រឡាញ់ក្របខណ្ឌតណ្ហាទេឮហ៎ញាតិញោមអញ្ចឹងបានជាមនុស្សយើងគ្រប់គ្នាបើកាលណាតែស្រឡាញ់គ្នាឬក៏ជាប់ចំពាក់ជាមួយគ្នាអីយ៉ាងណាដោយតណ្ហាហ្នឹងកាលណាតែវាបែកយំហ៎អញ្ចឹងញាតិញោមយំហ៎ឲ្យតែស្រឡាញ់ក្នុងនៃតណ្ហាបែកគ្នាយំហ៎ដោយអាត្មាអញ្ចឹងអាត្មាស្រឡាញ់ញោមអាត្មាក្នុងន័យតណ្ហាព្រោះស្រឡាញ់ក្នុងលក្ខខណ្ឌក្រោមអំណាចរបស់តណ្ហាញោមអាត្មាស្លាប់ចោលព្រឹកអាត្មាយំមែនអត់ដោយញាតិញោមអញ្ចឹងញាតិញោមស្រឡាញ់កូនស្រឡាញ់ចៅស្រឡាញ់ទ្រព្យសម្បត្តិរបស់របរចៅផ្លន់ម៉ូតូព្រោះយំហ៊ូមែនអត់អានឹងសួរថាស្អីមកឲ្យយំតណ្ហាអង្គធម៌បានលោលោភៈហើយសួរតែយើងបានលះអស់នៅទាំងអស់គ្នានឹងប្រប្រែកទាំងអស់គ្នានឹងកុំអ្នកណាមកអួតថាខ្ញុំអស់ការចង់បានហើយសូម្បីតែសក់ខ្ញុំកោអាលិញណាល់ហើយមិនឃើញទេកោស្អីអស់ស្អីមិនកិលេសនៅសក់ហ្នឹងឯណាមែនទេញាតិញោមកិលេសនៅភ្នែកកិលេសនៅតិចកិលេសនៅនឹងច្រមុះអណ្ដាតកាយចិត្តមិនមែននៅសក់ឯងបើកិលេសនៅសក់កិលេសអស់មុនគេលោកហ្នឹងឯងកោមុនញាតិញោមផងមែនទេមែនទេណាយាយណាបើកិលេសនៅតែត្រឹមតែសក់នឹងអស់កិលេសមុនគេលោកនឹងហ៎ពួកតាំងថ្ងៃសិនមិនទាន់ឲ្យកោអលិញដល់មែនទេតែវាមិនមែននៅតែក្នុងសក់នឹងឯណាញាតិញោមប៉ុន្តែករណីគេតំណាងថាកោអស់សក់ឲ្យវាអស់តាមនឹងទៅតែវាមិនមែនអស់ទេញាតិញោមណាអស់ឬក៏មិនអស់អាស្រ័យទៅលើការអប់រំអប្រមចិត្តហ្នឹងហើយពេលណាត់ប៉ុន្តែស្មាចង់បញ្ជាក់ថាអារឿងទាំងអស់ហ្នឹងវាស្ថិតក្រោមអំណាចនៃកិលេសតែពេលអរិយបុគ្គល
លោកមិនមែនមានន័យថាលះអស់ទេលោភៈនោះញាតិញោមកម្រិតលោភៈមាន8កម្រិតលោភៈអស់ញាតិញោមលោភៈមាន8កម្រិតហៅថា8ប្រភេទឬក៏8ដួងនៃចិត្តរបស់លោភៈតែសោតតាបណៈបគុលលះបានតែ4ទេណាមានន័យថាទើបបានលះបាន 50% ឯងចឹងអាចិតជាប់ចម្ពាក់ហ្នឹងនៅមានតែ 50% ឯងតែយើងនៅ 100% ខុសគ្នាចឹងណាញាតិញោមដូចលោភៈហ្នឹងអរិយបុគ្គលលះបានតែ4ដួងឯងញាតិញោមដួងទី1ទី2ទី5ទី6អញ្ចឹងដែលវាជាប្រកបទៅដោយមិច្ឆាទិដ្ឋិហ្នឹងលះបានតែអាត្មាមិននិយាយទេធម៌ហ្នឹងរៀងជ្រៅបន្តិចញាតិញោមរៀនអភិធម្មបានស្ដាប់បានតែអាត្មាគ្រាន់តែចង់ថាកម្រិតនៃការលះនៃការជាប់ចម្ពាក់របស់អរិយបុគ្គលបានពាក់កដាលតែយើងនៅទាំងអស់ឮឯងញោមអញ្ចឹងបានត្រូវយំហ្នឹងណាតែសួរថាអរិយបុគ្គលឈប់យំនៅសោតតាឈប់យំនៅញាតិញោមមើលឆ្លើយមើលញោមនៅណោអ្នកខាងនោះគេថានៅអឺអ្នកនៅទេអីអរិយបុគ្គលនៅយំណាស់ញាតិញោមដូចលោកយាយវិសាខាចៅរបស់គាត់ស្លាប់ហ៎ចៅកមុំរបស់គាត់ស្លាប់ហ្នឹងស្រាប់តែគាត់ផ្លិចខ្លួនអាស្រ័យស្រឡាញ់ចៅរបស់គាត់ចៅគាត់នឹងចេះអូយចេះអញ្ចឹងបានអាត្មានឹកឃើញតែរឿងថាអវ័យណាដែលយើងស្រឡាញ់ណាស់វាຕົកណាស់ហើយសូម្បីតែអរិយបុគ្គលក៏ត្រូវយំព្រោះអារបស់ពេញចិត្តណាស់នឹងដែរចៅលោកយាយវិសាខាដែលស្លាប់ទៅនឹងមិនបានធ្វើឲ្យលោកយាយវិសាខាផ្លិចខ្លួនឯងទៅជាអរិយបុគ្គលរហូតដល់យំញាតញោមព្រោះចៅរបស់លោកយាយនឹងល្អល្អក្រៃលែងណាស់ញាតញោមចៅរបស់គាត់នឹងល្អពេកបានគាត់ស្រឡាញ់ល្អមិនថ្ងៃណាគាត់មិនបានទៅចាត់ចែងក្នុងកម្មវិធីបន់ប្រគេនចង្ហាន់ព្រះសង្ឃចាត់ចែងទេយ្យទានសម្រាប់ព្រះសង្ឃនឹងចៅនឹងអាចជំនួសដៃជើងគាត់បានទាំងអស់មានន័យថាកិច្ចការងារណាជាបន់កុសលរបស់លោកយាយវិសាខាចៅរបស់គាត់នឹងអាចធ្វើជំនួសគាត់បានទាំងអស់នៅពេលដែលគាត់មិននៅអញ្ចឹងហ៎ញោមហើយតែលពេលចៅល្អម្លឹងស្រាប់តែលពេលថ្ងៃមួយនាងខ្យល់កោស្នាប់បាត់ទៅលោកយាយវិសាខាកើតសេចក្តីទុកព្រោះអាការស្ដាយចៅខ្ញុំហ្នឹងកាលតែពីនៅរស់ខ្ញុំមិនបានទៅចេះប្រគេនចង្ហាន់ព្រះសង្ឃចេះចាត់ចែងទេយ្យទានសម្រាប់ព្រះសង្ឃចេះរៀបចំអាសនៈសម្រាប់ព្រះសង្ឃអីអូយរាយរាយរាប់ដូចយើងចឹងណាទៅពេលដែលអ្នកស្លាប់ទៅហ្នឹងអើយប្តីខ្ញុំកាលនៅខ្ញុំមិនដែលធ្វើឲ្យខ្ញុំពិបាកទេទឹកក៏គាត់រែកឲ្យខ្ញុំងូតបាយក៏គាត់ដាំឲ្យខ្ញុំហូបខោអាវពេលខ្លះក៏គាត់ជួយបោកបើនិយាយពីរឿងលុយកាក់រោឲ្យចាយវិញហ្នឹងក៏គាត់រោឲ្យខ្ញុំចាយហើយដល់ពេលប្តីល្អម្លឹងស្លាប់ទៅយំយំញាតញោមយំមកចុះបើប្តីមួយថ្ងៃដើរទៅផឹកមកវិញវាយប្រពន្ធមកវិញទាត់ឆ្នាំងចោលមកវិញដេញវាយកូនមិនបានរៀនបានសូត្រ